បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញទាក់ទងនឹងការប្រើប្រាស់ Adobe Premiere ដោយខ្ញុំនឹងបង្ហាញពីរបៀបក្នុងការចូលទៅកំណត់ដើម្បីឲ្យកម្មវិធី Adobe Premiere នឹងស្គាល់ font ខ្មែរព្រោះដោយសារអឺយើងអត់បានកំណត់អញ្ចឹងវា font ខ្មែរខ្លះគឺវាអត់ស្គាល់ដៃជើងអញ្ចឹងណាអូខេអញ្ចឹងយើងចូលទៅកាន់កម្មវិធី Adobe Premiere ទាំងអស់គ្នានឹងខ្ញុំបានបើក Adobe Premiere ហើយយើងចាប់ផ្ដើមសរសេរអក្សរនៅលើសម្លេចកិច្ចការឬទាំងកិច្ចការរបស់យើងនៅលើ project របស់យើងអូខេអញ្ចឹងយើងចូលទៅ file មកដើម្បីសរសេរអក្សរហើយបន្តមកទៀតយើងយក new ហើយបន្តមកទៀតយើងយកlegacy title អូខេអញ្ចឹងបងប្អូនសរសេរtitle name របស់វាមកហើយយើងដាក់មិនដាក់ទៅteach បាទហើយចាំបន្តិចវាដល់បាទហើយវានឹងចេញទាំងកិច្ចការរបស់យើងហើយយើងចុចយកអក្សរ T នេះមកដើម្បីយើងសរសេរអក្សរដែលយើងចង់ដាក់នៅលើវីដេអូឬក៏រូបភាពដែលយើងចង់សរសេរវាអូខេអញ្ចឹងខ្ញុំបរិចវាធំហើយខ្ញុំដូរពណ៌វាហើយពណ៌សវាមើលអត់ច្បាស់អូខេពណ៌នេះចុះហើយខ្ញុំសូមសរសេរអក្សរដាក់ថាសួរបាទដូរ font អក្សរសិនអូខេអីយ៉ាណាបាទយើងរើស font អក្សរដើម្បីសរសេរខ្ញុំយកនេះអូខេសរសេរថាសួរបាទដាក់ជើងបាទអញ្ចឹងឃើញថាវាអត់ស្គាល់ជើងទេបាទពេលខ្ញុំដាក់ជើងតទៅវាអត់លោតឲ្យដោយសារយើងអត់បានចូលទៅកំណត់ដោយសារនេះជាប្រភេទfont របស់អង់គ្លេសអញ្ចឹងតែយើងចូលទៅកំណត់ដើម្បីកំណត់បានអញ្ចឹងបងប្អូនចូលទៅកាន់ edit ហើយបន្ទាប់មកទៀតបងប្អូនយក preference អូខេអញ្ចឹងបងប្អូនចុចយក label នេះក៏បានឬបងប្អូនយកកន្លែងgraphic បាទបាទហើយបន្តមកទៀតបងប្អូនមើលខាងលើ tick នេះមាន tick engine បាទគឺវាជា Asia អញ្ចឹងយើងយកដាក់ចុចយកខាងក្រោម South Asia នេះមកដើម្បីឲ្យវាស្គាល់ font ខ្មែររបស់យើងព្រោះយើងនៅក្នុងទ្វីបSouth Asia អូខេចុចយកវាមកហើយបន្តមកទៀតបងប្អូនចុច
vô việc thảo ok này dừng bật vì chó dừng bật sạch mấy nhung sạch bật sạch mấy vô legacy title nhung bạch xây chúa xây vô vào đó ba ok dừng cho từ sạch xe xó hay dừng từ đầu phone ok nhậm đã phone mà đã làm bay tay với theo hiện đại ọt resize hay những đồ bò hay ok chứng nhung sẽ bị mấy số ba source đây ba chẳng những khơi tha ở Viscore ấy cứ vì muốn đây dừng xây là dừng ở toàn mặt đã cứ vì ở toàn score chướng chẳng cứ dừng lại trường ở bàn thì chẳng coi bây giờ dừng cho được cái dừng cho được cầm nọt ấy cứ dừng ai đại trường bàn nó mơ po na là bị cho hỏi bằng ôn mực từ chụp bài so nhé ôn lượng ba chẳng này khơi tha Viscore trường ấy baចឹងសម្រាប់បងប្អូនដែលមានបញ្ហាទាក់ទងនឹងការប្រើប្រាស់ font អក្សរនៅក្នុង Adobe Premiere បងប្អូនអាចចូលទៅកំណត់ដូចដែលខ្ញុំបានបង្ហាញគឺបងប្អូនអាចប្រើប្រាស់បានហើយអូខេចឹងសង្ឃឹមថាវីដេអូនេះបងប្អូននឹងទទួលបាននៅចំណេះដឹងហើយនឹងអាចយកទៅអនុវត្តបានបាទហើយក៏សូមអរគុណសម្រាប់បងប្អូនដែលតែងតែគាំទ្រ Channel ខ្ញុំបាទហើយនឹងបងប្អូនដែលតបតែជាសមាជិកថ្មីបាទ Channel ដែលមិនទាន់បានចុច Subscribe បាទសូមចុច Subscribe អ្នកមួយមកដើម្បីដាក់រូបកណ្ដឹងហើយនឹងទទួលបាននៅវីដេអូថ្មីៗហើយរាល់បញ្ហាចម្ងល់អីបងប្អូនអាច comment សួរក្នុងវីដេអូបានបាទអរគុណច្រើនជម្រាបលា